មនុស្សសម័យបុរាណតាមរយៈការសង្កេតមើលទៅលើដំណើរនៃព្រះអាទិត្យនិងព្រះច័ន្ទនៅលើមេឃព្រមទាំងដំណើរវិវត្តនៃរដូវកាលបានធ្វើការបែងចែកពេលវេលាចេញទៅជាថ្ងៃខែនិងឆ្នាំតាំងពីយូរយារណាស់មកហើយពូលគឺតាំងពីរាប់ពាន់ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះក៏ប៉ុន្តែប្រកដេតិនដែលអរិយធម៌សម័យបុរាណយកមកប្រាកាពីដើមដំបូងនោះគឺជាប្រកដេតិនដែលយកតាមដំណើររបស់ព្រះច័ន្ទសុទ្ធសាធដែលជាហេតុធ្វើឲ្យចំនួនថ្ងៃក្នុងឆ្នាំនៃប្រកដេតិនវាមិនស៊ីចង្វាក់គ្នាទៅនឹងរដូវកាលដែលគេសង្កេតឃើញជាក់ស្ដែងក្រោយមកពួកបាប៊ីឡូននិងមីសូប៉ូតាមីធ្លាប់បានធ្វើការកែសម្រួលប្រកដេតិនពីមួយឆ្នាំមានត្រឹម354ថ្ងៃឲ្យទៅជាមួយឆ្នាំមាន360ថ្ងៃដែលជាប្រកដេតិនមួយមានភាពសុក្រិតជាងមុនដោយលៀងពីឆ្នាំពិតប្រកបតែ5ថ្ងៃតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់ពួកអេស៊ីបលៀងត្រឹមតែ5ថ្ងៃក្នុងមួយឆ្នាំនេះក៏វានៅតែចោតជាបញ្ហាដ៏ធំមួយដែរទៅដល់ជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគេដែលទាមទារជាចាំបាច់នូវការព្យាករណ៍ដោយសុក្រិតនៅរដូវកាលសម្រាប់ការដាំដុះអរិយធម៌អេស៊ីបសម័យបុរាណបានចាប់កំណត់ឡើងនៅក្នុងតំបន់មួយដែលមានអាកាសធាតុហួតហែងខ្លាំងស្ទើរតែគ្មានភ្លៀងធ្លាក់តតិសោះពេញក្នុងមួយឆ្នាំមួយឆ្នាំដូច្នេះជីវិតរស់នៅរបស់ប្រជាជនអេស៊ីបនៅពេលនោះដែលពឹងផ្អែកលើកសិកម្មក៏ត្រូវពឹងផ្អែកទាំងស្រុងផងដែរទៅលើដំណើរវិវត្តនៃទឹកទន្លេនីលកាលពីសម័យបុរាណនោះបើទោះបីជាគេនៅមិនទាន់អាចកំណត់បានដោយសុក្រិតថាមួយឆ្នាំមានប៉ុន្មានថ្ងៃពិតប្រាកដនៅឡើយក៏ដោយក៏ប៉ុន្តែពួកអេស៊ីបអាចសង្កេតឃើញដោយជាក់ស្ដែងនៅបាតុភូតមួយដែលកើតឡើងជាទៀងទាត់គឺការជន់លិចនៃទឹកទន្លេនីលនៅក្នុងអំឡុងពេលទឹកជំនន់នេះតំបន់នៅតាមដងទន្លេនីលទាំងមូលត្រូវលិចលង់ទាំងអស់ដោយគេមិនអាចធ្វើការដាំដុះអ្វីបាននោះទេក៏ប៉ុន្តែក្នុងពេលជាមួយគ្នាទឹកជំនន់នេះវាក៏មានផលប្រយោជន៍ផងដែរពីព្រោះថាវានាំដីល្បាប់មកគ្របដណ្ដប់លើដីអេស៊ីបដែលហួតហែងគ្មានជីជាតិក្រោយពីទឹកជំនន់ស្រកចុះទៅវិញប្រជាជនអេស៊ីបក៏ចាប់ផ្ដើមធ្វើការដាំដុះលើដីល្បាប់ដែលបន្សល់ទុកដោយទឹកជំនន់រួចហើយពួកគេត្រូវប្រមូលផលឲ្យបានមុនពេលទឹកទន្លេជន់លិចសាជាថ្មីម្ដងទៀតសកម្មភាពកសិកម្មបែបនេះវាទាមទារជាចាំបាច់ឲ្យមានការកំណត់ដោយសុក្រិតនៅរដូវកាលដែលគេបែងចែកចេញជា3គឺរដូវទឹកជំនន់ទន្លេនីលរដូវដាំដុះនិងរដូវប្រមូលផលប្រជាជនអេស៊ីបត្រូវការប្រុងប្រៀបខ្លួនជាមុនថានៅពេលណាត្រូវចាប់ផ្ដើមធ្វើការដាំដុះហើយនៅពេលណាត្រូវចាប់ផ្ដើមប្រមូលផលឲ្យបានមុនពេលរដូវទឹកជំនន់ត្រឡប់មកវិញសម្រាប់ប្រជាជនអេស៊ីបប្រសិនបើគេយកតាមប្រកដេតិនចន្ទគតិដែលមួយឆ្នាំមាន354ថ្ងៃឬក៏សំបីតែប្រកដេតិន360ថ្ងៃរបស់ពួកបាប៊ីឡូនក៏ដោយក៏គេនឹងសង្កេតឃើញថាទឹកជំនន់ទន្លេនីលកើតឡើងមិនស៊ីចង្វាក់ទៅនឹងការបរិឆេទនៅក្នុងប្រកដេតិននោះទេហើយគម្លាតនេះវាកើតមានកាន់តែធំឡើងពីមួយឆ្នាំទៅមួយឆ្នាំហើយដូច្នេះហើយបានជាអ្នកជំនាញខាងតារាសាស្ត្រអេស៊ីបបានព្យាយាមស្វែងរកវិធីថ្មីក្នុងការបង្កើតប្រកដេតិនថ្មីមួយដែលកាន់តែមានភាពសុក្រិតជាងមុន។
នៅក្នុងការសិក្សាទៅលើការបង្កើតប្រកដិទិនថ្មីអ្នកជំនាញខាងតារាសាស្ត្រអេស៊ីបបានបង្វែរពីការសង្កេតមើលព្រះច័ន្ទទៅសង្កេតមើលផ្កាយវិញម្ដងហើយមានផ្កាយមួយដួងដែលទាក់ទាញចំណាប់អារម្មណ៍របស់ពួកគេនៅពេលនោះគឺផ្កាយដែលមានឈ្មោះថា Sirius Sirius ដែលពេលខ្លះត្រូវបានគេហៅថាផ្កាឆ្កែគឺជាផ្កាយដែលមានពន្លឺភ្លឺជាងគេបង្អស់នៅលើមេឃនៅពេលយប់នៅប្រទេសកម្ពុជាគេអាចមើលឃើញផ្កាយនេះស្ទើរតែពេញមួយឆ្នាំហើយគេអាចរកវាឃើញដោយធៀបទៅនឹងផ្កាយយាមនគរឬផ្កាយយាមដែលគេស្គាល់ជាលក្ខណៈអន្តរជាតិថា Orion ចេញពីផ្កាយយាមនគរនេះបើយើងសម្លឹងត្រង់ចុះមកខាងក្រោមយើងនឹងអាចមើលឃើញផ្កាយមួយដួងដែលមានពន្លឺភ្លឺចាំងចែងជាងផ្កាយណាផ្សេងផ្សេងទៀតទាំងអស់នោះហើយគឺផ្កាយ Sirius នៅអេស៊ីបគេអាចមើលឃើញផ្កាយ Sirius នេះស្ទើរតែពេញមួយឆ្នាំដែរលើកលែងតែក្នុងរយៈពេលប្រមាណជា2ខែដែលគេមិនអាចមើលផ្កាយនេះឃើញដោយសារតែផ្កាយនេះរះនៅពេលថ្ងៃជាមួយនឹងព្រះអាទិត្យនៅប្រមាណជា3000ឆ្នាំមុនគ្រិស្តសករាជអ្នកតារាសាស្ត្រអេស៊ីបបានធ្វើការកត់សម្គាល់ថានៅរៀងរាល់លើកក្រោយពីបាត់មុខប្រមាណជា2ខែផ្កាយ Sirius ចាប់ផ្ដើមរះឡើងមកវិញនៅពេលព្រឹកព្រលឹមហើយប៉ុន្មានថ្ងៃក្រោយមកទឹកទន្លេនីលក៏ចាប់ផ្ដើមជន់លិចក្រោយពីបានមើលឃើញពីភាពស៊ីចង្វាក់គ្នាយ៉ាងទៀងទាត់រវាងបាតុភូតទាំងពីរបែបនេះហើយបានជាអ្នកជំនាញខាងតារាសាស្ត្រអេស៊ីបកំណត់យកផ្កាយ Sirius ធ្វើជាគោលក្នុងការកំណត់ឆ្នាំដែលយកថ្ងៃដែល Sirius រះឡើងមកវិញជាថ្ងៃចូលឆ្នាំថ្មីរួចហើយរាប់ចំនួនថ្ងៃជាបន្តបន្ទាប់រហូតដល់ថ្ងៃដែលផ្កាយ Sirius នេះរះឡើងមកវិញនៅឆ្នាំបន្ទាប់ក៏ឃើញថាមួយឆ្នាំមិនមែនមានត្រឹមតែ360ថ្ងៃនោះទេក៏ប៉ុន្តែតាមកពិតទៅគឺមានរហូតដល់ទៅ365ថ្ងៃឯណោះចាប់តាំងពីពេលនោះហើយដែលអេស៊ីបបានបង្កើតប្រកដិទិនប្រភេទថ្មីមួយទៀតដែលចេញពីប្រកដិទិនចន្ទគតិដែលគេធ្លាប់ប្រើហើយប្រកដិទិនដែលអេស៊ីបទើបនឹងបង្កើតថ្មីនោះត្រូវបានគេចាត់ទុកថាជាប្រកដិទិនសុរិយគតិលើកដំបូងបង្អស់នៅក្នុងប្រវត្តិនៃមនុស្សជាតិយើងតាមប្រកដិទិនថ្មីរបស់អេស៊ីបនេះមួយឆ្នាំត្រូវចែកចេញជា12ខែដែលមានរយៈពេល30ថ្ងៃស្មើគ្នាដោយគិតជាសរុប360ថ្ងៃរួចហើយគេបូកបន្ថែម5ថ្ងៃនៃចុងឆ្នាំដើម្បីបង្ក្រប់ឲ្យបានទៅជា365ថ្ងៃក្រោយពីបានបង្កើតប្រកដិទិនសុរិយគតិនេះអេស៊ីបក៏មិនបោះបង់ចោលប្រកដិទិនចន្ទគតិចាស់ចោលនោះដែរដោយរាល់ការគន់គូរតារាសាស្ត្រព្រមទាំងពិធីសាសនាទាំងប៉ុន្មានត្រូវបន្តធ្វើទៅតាមប្រកដិទិនចន្ទគតិចាស់ចំណែកឯប្រកដិទិនសុរិយគតិដែលទើបនឹងបង្កើតថ្មីគឺត្រូវយកទៅប្រាខាងផ្នែកស៊ីវិលរួមមានដូចជានៅក្នុងកិច្ចការរដ្ឋបាលនិងជាពិសេសគឺការកំណត់រដូវកាលសម្រាប់ការងារកសិកម្មប្រកដិទិនសុរិយគតិដែលអេស៊ីបទើបនឹងបង្កើតឡើងមកនេះធ្វើឲ្យត្បិតតែវាមានភាពសុក្រិតច្រើនធៀបទៅនឹងប្រកដិទិនមុនក៏ប៉ុន្តែវាក៏នៅតែមិនទាន់ត្រូវទាំងស្រុងទៅនឹងឆ្នាំពិតប្រកបនោះឡើងនោះដែរដោយសារតែនៅក្នុងប្រកដិទិននេះមួយឆ្នាំមាន365ថ្ងៃគត់ជារៀងរាល់ឆ្នាំក្នុងពេលដែលចំនួនថ្ងៃពិតប្រកបក្នុងមួយឆ្នាំគឺមានច្រើនជាង365ថ្ងៃបន្តិចបើនិយាយដោយចំគឺមាន 365.25 ថ្ងៃនេះមានន័យថាប្រកដិទិនអេស៊ីប
ត្រូវខ្វះកន្លះថ្ងៃនៅរៀងរាល់2ឆ្នាំម្ដងហើយខ្វះ1ថ្ងៃនៅរៀងរាល់4ឆ្នាំម្ដងហើយដូច្នេះហើយបានជាក្រោយមកទៀតចក្រភពរ៉ូមបានយកប្រកដេតិនអេជីនេះមកធ្វើការកែសម្រួលបង្កើតទៅជាប្រកដេតិនថ្មីមួយទៀតដែលគេត្រូវបន្ថែមមួយថ្ងៃគឺថ្ងៃទី29កុម្ភៈនៅរៀងរាល់4ឆ្នាំម្ដងប្រកដេតិនចក្រភពរ៉ូមដែលយើងនៅបន្តប្រើប្រាស់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះ